កូនស្រីច្បងអ្នកនាងគង់សុជាតិគម្រប់ខួប20ឆ្នាំកាន់តែធ្វើឲ្យម្ដាយមានមោទនភាព ការ៉ូ SPC មានច្រើនពណ៌ច្រើនជម្រើសធ្វើឲ្យគេហដ្ឋានលោកអ្នកកាន់តែទំនើបស៊ីវិល័យអត្ថប្រយោជន៍ងាយស្រួលក្នុងការដំឡើងមិនសាយជាតិពុលក្នុងបន្ទប់ធន់នឹងការកកិតប្រើប្រាស់ធន់បានយូរឆ្នាំមិនជ្រាបទឹកការពារសត្វកណ្ដៀរអាចផ្លាស់ប្ដូរទីតាំងពីកន្លែងមួយទៅកន្លែងមួយយ៉ាងងាយស្រួលងាយស្រួលសម្អាតមិនរអិលអាចរៀបបានគ្រប់ទីកន្លែងការ៉ូ SPC ធ្វើឲ្យគេហដ្ឋានរបស់អស់លោកអ្នកកាន់តែទំនើបស៊ីវិល័យមានលក់ដុំនិងរាយសម្រាប់ព័ត៌មានលម្អិតសូមទំនាក់ទំនងមកកាន់លេខទូរស័ព្ទ015 988 449 គេឃើញថាមួយរយៈពេលចុងក្រោយនេះអ្នកនាងគង់សុជាតិបានធ្វើការបង្ហាញវត្តមានកូនស្រីជាហូរហែនិងជាញឹកញាប់ក្រោយពីកូនស្រីពេញរូបពេញរាងនិងអាចឈោងចាប់ក្តីស្រមៃតាមអ្វីដែលខ្លួនស្រឡាញ់នៅក្នុងវិថីសិល្បៈពោលគឺដើរតាមគន្លងម្ដាយដោយនាងមានបំណងចង់ក្លាយជាពិធីការនីដែលពូកែសម្បូរវោហារសាស័ព្ទដូចជាអ្នកម្ដាយនៅក្នុងនោះផងដែរគេឃើញថាក្រោយពីអ្នកនាងគង់សុជាតិបានធ្វើការប្រម៉ូទកូននៅលើបណ្ដាញសង្គមជាហូរហែមកនោះមានអ្នកចាប់អារម្មណ៍និងសរសើរពីទេពកោសល្យកូនស្រីរបស់ពិធីការនីជើងចាស់រូបនេះមិនតិចទេដោយពោលសរសើរពីភាពក្លាហាននៅក្នុងការនិយាយជាពិធីការនីបានទាំងភាសាជាតិនិងភាសាអន្តរជាតិបានយ៉ាងល្អគួរឲ្យសរសើរពោលគឺស្លឹកឈើជ្រុះមិនឆ្ងាយពីគល់នោះទេនៅក្នុងនោះផងដែរគេអាចនិយាយបានថាកូនស្រីបណ្ដូលចិត្តរបស់អ្នកនាងគង់សុជាតិដែលមានឈ្មោះថានេលីគឺទទួលបានការសរសើរពីមហាជនហើយជាពិសេសបើនិយាយពីរូបសម្រស់មុខមាត់គឺស្រស់សោភាជាពិសេសការតុបតែងខ្លួនមើលទៅស៊ីវិល័យទាន់សម័យប្រៀបបីដូចជានារីបរទេសនិងជានារីកូនកាត់យ៉ាងដូចនេះនៅក្នុងនោះផងដែរគេឃើញថាកាលពីថ្ងៃទី16ខែកុម្ភៈកន្លងទៅថ្មីថ្មីនេះអ្នកនាងគង់សុជាតិបានរៀបចំការជប់លៀងនៅពិធីខួបកំណើតកូនស្រីគម្រប់20ឆ្នាំដែលក្នុងនាមអ្នកនាងជាម្ដាយគឺពិតជាមានអារម្មណ៍រំភើបនិងមានមោទនភាពយ៉ាងខ្លាំងចំពោះកូនស្រីដែលចិញ្ចឹមបីបាច់ដោយផ្ទាល់ដៃមកគឺបានធំធាត់និងបានទទួលបានការអប់រំយ៉ាងល្អនិងទទួលបានភាពកក់ក្ដៅយ៉ាងខ្លាំងពីអ្នកនាងក្នុងនាមជាម្ដាយអ្វីដែលកាន់តែពិសេសគេឃើញថាកូនស្រីកាន់តែធំកាន់តែមានបំណងដើរតាមកន្លងម្ដាយដែលមើលទៅនាងនិងកូនស្រីគឺមានភាពស្និទ្ធស្នាលស្រឡាញ់គ្នាប្រៀបបីដូចជាអ្នកម្ដាយក៏ដូចជាមិត្តភក្តិនិងអ្វីដែលកាន់តែពិសេសគឺកូនស្រីកាន់តែធំគឺមានភាពស្រស់ស្អាតមិនចាញ់អ្នកម្ដាយនោះទេនៅក្នុងនោះផងដែរគេឃើញថាលោកជាវិបុលដែលជាឪពុកក្រោយតែមានសកម្មភាពស្រឡាញ់កូនស្រីអ្នកនាងគង់សុជាតិប្រៀបបីដូចជាកូនស្រីបង្កើតនៅក្នុងនោះគេឃើញថាលោកជាវិបុលក៏តែងតែបង្ហាញភាពស្និទ្ធស្នាលជាមួយនឹងកូនៗរបស់អ្នកនាងគង់សុជាតិផងដែរអាចនិយាយបានថាគ្រួសារពិធីករពិធីការនីមួយគូនេះគឺពិតជាមានភាពលេចធ្លោនិងមានការគួរឲ្យសរសើរជាគ្រួសារគំរូមួយនៅក្នុងពិភពសិល្បៈផងដែរ។